คลายครูนเจี๊ยซ่องนิมนต์บรรบาตามภูมิมันตะตัวโยกจังหันแต่ตะตัวโยกแต่ปัจจัยปรมินิอุปถัมภ์ดอยมันแม่นกรอนแต่จีลมเนื้อทานดอกเกาะกระไดปนโนเต้ใต้จิตติกันไลได้อาจสมระลมหายลมซ้ายรอตกกองวอลอารมณ์สมกสมังบรรทออปิการเนื้อฮอตเป็นหมดไงคือจิตติทานโป้เป็นดาวสิกได้ซอกสุเพมินโกจีนิรันនៅថ្ងៃទី2ខែមិថុនាឆ្នាំ2022វេលាម៉ោង 9:20 នាទីនៅចំណុចក្រមទី2ភូមិហៃសានឃុំជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងអនុវត្តតាមយោបល់ដឹកនាំរបស់លោកឧត្តមស្នេយ៍តូសាត់កំសានស្នងការនគរបាលខេត្តបាត់ដំបងលោករះស្នេយ៍តូសេងលុចអតការនគរបាលស្រុកថ្មគោលបានដឹកនាំកម្លាំងផ្នែកប្រជាគ្រងញៀនរួមជាមួយកម្លាំងប៉ោះនគរបាលរដ្ឋបាលជ្រៃនៃអតការដ្ឋាននគរបាលស្រុកថ្មគោលអនុវត្តនាំព្រះសង្ឃคล้ายๆកំពុងនិមន្តបណ្ឌមកតាមដងផ្លូវមូលដ្ឋានខាងលើមកធ្វើការសាក់សួរនៅអធិការដ្ឋាននគរបាលស្រុកថ្មគោលនៅក្នុងពេលសាក់សួរព្រះសង្ឃអង្គនេះមានព្រះនាមលឹមច័ន្ទវិបុលមានព្រះជន្ម30ព្រះវស្សារស់នៅភូមិត្រពាំងចជៀនឃុំស្រែជាខាងជើងស្រុកដងតុងខេត្តកំពតហើយពេលពិនិត្យសមត្ថកិច្ចរកឃើញថ្នាំញៀនមួយថង់រក្សាទុកនៅក្នុងកញ្ចប់បារីមានទម្ងន់57ក្រាមទាំងសម្បកថង់ហើយទីបំផុតព្រះសង្ឃអង្គនេះបានសារភាពថាការក្រងស្បងជាពរជាព្រះសង្ឃនេះគឺជាព្រះសង្ឃคล้ายๆទេសូមជម្រាបជូនថាមូលហេតុដែលឈានដល់ការកាក់ដំណើរព្រះសង្ឃคล้ายๆដើម្បីសាក់សួរនេះគឺសមត្ថកិច្ចនគរបាលស្រុកទទួលព័ត៌មានពីពលរដ្ឋថាប៉ុន្មានថ្ងៃនេះអង្កេតឃើញព្រះសង្ឃមួយអង្គនិមន្តបណ្ឌបាតនៅមូលដ្ឋានខាងលើតែមួយអង្គឯងហើយចម្លែកដោយសារព្រះសង្ឃអង្គនេះបណ្ឌបាតសូមយកតែបច្ច័យប្រាក់រីឯចង្ហាន់មិនទទួលយកទេតន្តភិបព្រះសង្ឃអង្គនេះប្រជាពលរដ្ឋនៅមូលដ្ឋានមិនដែលឃើញពីមុនមកទទួលបានព័ត៌មាននេះទើបសមត្ថកិច្ចនគរបាលស្វែងរកជួបព្រះសង្ឃអង្គនេះដើម្បីសាកសួរលោកវរៈស្នេហ៍តូសេងលុចអធិការនគរបាលស្រុកថ្មគោលបានឲ្យដឹងថាពេលសាកសួរព្រះសង្ឃអង្គនេះបានសារភាពថាលោកជាព្រះសង្ឃคล้ายๆទេមុននឹងមកដល់ខេត្តបាត់ដំបងបានទៅលួចយកច្បងចពោបាទនុងថងយាមរបស់ព្រះសង្ឃនៅខេត្តបន្ទាយមានជ័យហើយពេលលួចបានក៏ផ្ដើមក្រងច្បងចពោនេះខ្លែងជាប្រសង់ដើរបណ្ឌបាតនៅតាមភូមិឃុំជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងរហូតដល់សមត្ថកិច្ចទទួលព័ត៌មាននេះនឹងនាំមកធ្វើការសាកសួរនៅពេលនេះសមត្ថកិច្ចនគរបាលបានតាក់ទងជាមួយខាងមន្ត្រីធម្មការស្រុកថ្មគោលដើម្បីមានចំណាត់ការខាងផ្នែកសាសនាមុនពេលសមត្ថកិច្ចចាត់វិធានការបន្តតាមនីតិវិធីច្បាប់មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍